ផ្ទុះការវេកញែកខ្លាំងមែនទែនទៅលើ MV របស់បងខាមរៈសេរីមុន KSM come back we believe you play ចាំងចាំងធម្មតាលុបជាថ្មី beat នេះក៏ថ្មីដូចគេត្បាញគេធានាថាអស់ចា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 អីបានសេធានាថាអស់ចា KSM ចេះតបគ្រប់លីកគេក៏ចង់បានដែរណាដែលត្រូវបានបងប្អូនប្រជាពលរដ្ឋអ្នកលេង TikTok ហើយអ្នកលេងបណ្ដាញសង្គមមួយចំនួនក៏យកមកផុសហើយដែលបងប្អូនខ្លះក៏ជេរបងប្អូនខ្លះក៏ comment សរសើរបងប្អូនខ្លះក៏ comment លើកទឹកចិត្តអីជាដើមប៉ុន្តែភាគច្រើនគឺមានបងប្អូនគិតអកតេច្រើនទៅលើ MV មួយនោះហើយក៏ចោទប្រកាន់ក៏ដូចជាលាបពើទៅលើបងប្អូនមួយចំនួនដែលគាត់ជាអ្នកមានផងដែរអូខេបាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយនៅក្នុងវីដេអូនេះខ្ញុំមកវិញ្ញាណអំពីរឿង MV បងខាមរៈសេរីមុនមួយដែលខ្ញុំមើលឃើញថាផ្ទុះការវិញ្ញាណខ្លាំងមែនទែនហើយមានអ្នករិះគន់ច្រើនមានអ្នកដែលសរសើរច្រើននិយាយទៅ50-50បងប្អូនអ្នកដែលគេយល់ឃើញត្រូវក៏គេសរសើរទៅអ្នកដែលគិតអវិជ្ជមានក៏មានការរិះគន់ជេរប្រមាថទៅដល់រូបគាត់ទៅផងដែរអូខេបងប្អូននៅក្នុងវីដេអូនេះគឺខ្ញុំវេកញែកក៏ដូចជាលើកយកនៅ comment របស់បងប្រុសម្នាក់ដែលគាត់និយាយថាលួយណាស់ប្រជាពលរដ្ឋទៅធ្វើការស្រុកគេអស់ហើយអ្នកមានក៏ពពកអ្នកក្ររកបាយហូបមិនបានអូខេបងប្អូននៅក្នុងវីដេអូមួយនេះគឺខ្ញុំបានឃើញ comment របស់គាត់ហើយជាក់ស្ដែងទៅគាត់ប្រហែលជាមានកំហឹងជាមួយនឹងបងប្អូនមួយចំនួនដែលគាត់រោស៊ីមានបាននៅក្នុងស្រុកខ្មែរអញ្ចឹងណាបងប្អូនហើយគាត់ខឹងដោយសារតែមានបងប្អូនមួយចំនួនក្ររបាយហូបមិនបានអូខេខ្ញុំយល់កន្លែងហ្នឹងបងប្អូនខ្ញុំយល់កន្លែងហ្នឹងប៉ុន្តែយើងមកធ្វើការអាន comment បន្តទៀតខ្ញុំបានធ្វើជា comment ទៅលើ comment របស់គាត់ដោយខ្ញុំដាក់ថាសាសនាក៏មានចំណាក់ស្រុកដែរតម្រូវការមនុស្សមិនចេះគ្រប់ទេណាមួយអ្នកមានគេប្រឹងណាស់ហើយមិនមែនមួយថ្ងៃពីរទេបងជួនកាលអ្នកក្រខ្លះមានពេលលំហែសម្រាកច្រើនជាងពូកើតក៏មានអានេះខ្ញុំនិយាយថាជួនកាលទេបងប្អូនមិនមែនទាំងអស់ទេហើយក៏មិនមែនអ្នកមានទាំងអស់សុទ្ធតែបានប្រឹងប្រែងដោយសារកម្លាំងញើសឈាមរបស់គាត់ដែរអានេះយើងនិយាយជាកណ្ដាលអធិស្ឋានចំពោះបងប្អូនមួយចំនួនដែល comment នៅក្នុងវីដេអូរបស់ខ្ញុំបើសិនជាមាន comment ដែលមានការជេរប្រមាថលាបពណ៌គ្នាឌីលជេរគ្នានៅក្នុងវីដេអូរបស់ខ្ញុំខណ្ឌសូមខន្តីអភ័យទោសបងប្អូនខ្ញុំនឹងលុបចេញហើយដោយសារតែខ្ញុំអត់ចង់ឲ្យឃើញមានគំរូអាក្រក់ដល់បងប្អូនមួយចំនួនទៀតនៅពេលដែលយើងចេះតែ comment ជេរយើងអត់ចេះ comment ស្ថាបនាគឺវាបានជាឥទ្ធិពលខ្លាំងមែនទែនទៅដល់ជាតិសាសន៍យើងវាបង្ហាញអំពីអត្តចរិតបង្ហាញអំពីការបែកបាក់ផ្ទៃក្នុងរបស់យើងដោយយើងអត់បានប្រើភាសាជាមនុស្សយើងប្រើភាសាជាសត្វយើងជេរគ្នាទៅវិញទៅមកដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសឬក៏ប៉ះពាល់ដល់ជាតិសាសន៍យើងទាំងមូលអូខេបងប្អូនអញ្ចឹងយើងបន្តវេកញែកទៅកាន់វីដេអូមួយនេះហើយនឹង comment មួយនេះទៀតដោយសារតែខ្ញុំ comment អញ្ចឹងភ្លាមគាត់ក៏តបមកខ្ញុំផ្លេតគាត់ថាអូអញ្ចឹងផងអ្នកណាមិនប្រឹងទេដឹងតែបើខ្ញុំក្រខ្ញុំប្រឹងសឹងរាល់ថ្ងៃគ្មានពេលឈប់ផងចេះតែសរសេរមកឲ្យរួចពីដៃរៀនបើកភ្នែកមើលជុំវិញខាងប្រទេសគេ
ចិត្តខាងផងគ្មានអញ្ញាអ្នកចម្រែងទេចាអូខេបងប្អូនកន្លែងនេះយើងធ្វើការវែកញែកបន្តិចទៅហើយខ្ញុំក៏ធ្វើការតបនៅក្នុងនេះដោយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាក៏យល់ដែរបងប្អូនកន្លែងនេះគឺខ្ញុំវែកញែកត្រង់ថាការប្រឹងប្រែងបងប្អូនចំពោះការចំណែននឹងអង្គគេប្រឹងដែរយើងប្រឹងដែរហេតុអ្វីបានយើងមិនមានហើយគេមិនមានក៏ពេលទៅយើងត្រូវពិចារណាក៏ដូចជាមើលអំពីសមត្ថភាពរបស់យើងមើលអំពីចំណេះជំនាញរបស់យើងមើលអំពីការប្រឹងប្រែងរបស់យើងតើការប្រឹងប្រែងរបស់យើងបានប្រមាណឆ្នាំហើយគេប្រឹងប្រែងបានប្រមាណឆ្នាំទៀតសោតការប្រឹងប្រែងមិនមែនយើងអាចវើស្ទង់ដោយការប្រឹងប្រែងដោយកម្លាំងឬក៏គេហៅថាដោយពេលវេលាដូចគ្នាទេការប្រឹងប្រែងដូចគ្នាពេលវេលាដូចគ្នាក៏ត្រូវគូផ្សំជាមួយនឹងសិលធម៌ចំណេះជំនាញរបស់ពួកគេដែរតើហេតុអ្វីបានជាគេមានជាងយើងហេតុអ្វីបានជាការប្រឹងប្រែងរបស់គេ5ឆ្នាំដូចគ្នាគេមានដោយសារអីជួនកាលសិលធម៌របស់គេមានចំណេះក៏គេមានការប្រឹងប្រែងគេមានការងាររបស់គេច្បាស់លាស់ត្រូវបានថ្នាក់លើស្រឡាញ់ចូលចិត្តបងប្អូននៅជុំវិញឬក៏អ្នកដែលធ្វើការជុំគ្នាឬក៏មេ manager ផ្សេងៗចូលចិត្តគេក៏មានឱកាសឡើងទៅតាមនឹងដែរបងប្អូនអញ្ចឹងនៅពេលដែលបងប្អូន comment ថាហើយអ្វីបានជាខ្ញុំប្រឹងដូចគេដែរខ្ញុំប្រឹងដែរខ្ញុំរងឯងខ្ញុំប្រឹងខ្លាំងណាស់ខ្ញុំប្រឹងរកតែពេលសម្រាប់មិនបានផងហើយអ្វីបានខ្ញុំអត់មានដូចពួកហ្នឹងពួកហ្នឹងរកស៊ីខុសច្បាប់មែនពួកហ្នឹងរ៉ូស៊ីលៀងលួយកាហ្វេមែនអូខេអញ្ចឹងសួរថាតើសំណួរមួយហ្នឹងយើងបានឆ្លងកាត់ការវិភាគអំពីខ្លួនឯងហើយនៅតើចំណុចខ្សោយរបស់ខ្លួនឯងនៅត្រង់ណាចំណុចខ្លាំងរបស់ខ្លួនឯងនៅត្រង់ណានេះគឺជាការយល់ឃើញរបស់ខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងអាចយកជាចំណែកមួយក្នុងការគិតថាតើបងប្អូនគូធ្វើបែបណាដើម្បីឲ្យមានដូចគេអញ្ចឹងបើសិនជាយើងគិតថាអូគេមានយើងគិតថាអូគេប្រឹងប៉ុណ្ណឹងយើងប្រឹងប៉ុណ្ណឹងដែរគេប្រឹង5ឆ្នាំខ្ញុំប្រឹង5ឆ្នាំដែរហេតុអីបើខ្ញុំមិនមានអញ្ចឹងយើងក៏លើកមើលទៅវិញមើលអំពីសមត្ថភាពរបស់យើងមើលអំពីការប្រឹងប្រែងរបស់យើងមើលអំពីសិលធម៌ក្នុងខ្លួនរបស់យើងមើលអំពីការគោរពអ្នកដទៃរបស់យើងមើលអំពីភាពអត់ធ្មត់របស់យើងតើយើងអាចធ្វើបានដូចគេក៏អត់បងប្អូនសាសម័យមើលថាក្នុងនាមគាត់ជាតារាម្នាក់មួយប្រទេសបើសិនជាគាត់ធ្វើខុសតែបន្តិចណាមួយប្រទេសនឹងជេរគាត់តែម្ដងប៉ុន្តែបងប្អូនវិញខ្ញុំវិញតើអាចទទួលយកបានអត់តើទ្រាំនឹងសម្ដីឬក៏ទ្រាំនឹងការប្រមាថទាំងអស់នឹងបានអត់អានេះគឺជាការអត់ធ្មត់របស់គាត់អញ្ចឹងសួរថាតើការប្រឹងប្រែងរបស់គាត់គាត់ទទួលបានលទ្ធផលបែបណាជួនកាលគាត់ប្រឹងប្រែងមួយថ្ងៃពីរនឹងត្រូវបានគេជេរត្រូវបានគេស្អប់ត្រូវបានគេលាបពើប៉ុន្តែគាត់នៅតែប្រឹងទៀតចុះចំណែកបងប្អូនប្រឹងដូចគាត់បើសិនជាមានអ្នកណាទៅជេរមានអ្នកណាទៅថាជួនកាលខ្ញុំប្រាប់បងប្អូនចែខ្ញុំធ្លាប់ជួបច្រើនបងប្អូនមិត្តភក្តិខ្ញុំធ្វើការជាមួយគ្នាបើសិនជាម្នាក់នោះណាប្រឹងប្រែង5ឆ្នាំដូចគ្នាប៉ុន្តែបើសិនជាមានកំហុសអីទួចមួយណាតកែឬក៏មេការឬក៏មេនេជើគេយកគេហៅទៅស្ដីឲ្យថាតែមួយម៉ាត់ពីរម៉ាត់ខឹងចិត្តឈប់ភ្លាមអញ្ចឹងសួរថាតើនឹងមានភាពអត់ធ្មត់អត់ហ
រៀនទទួលកំហុសរបស់ខ្លួនឯងបានអត់អញ្ចឹងពួកគាត់ណាពេលខ្លះខ្ញុំមិនមែនលើកតម្កើងពួកគាត់ទេប៉ុន្តែខ្ញុំលើកយកជាវីដេអូមួយនេះខ្ញុំនិយាយនៅក្នុងវីដេអូមួយនេះគឺដើម្បីឲ្យបងប្អូនបានគិតពិចារណាទាំងអស់គ្នាថាតើអត្តចរិតរបស់គេអត្តចរិតរបស់យើងចំណេះរបស់យើងជំនាញរបស់យើងការប្រឹងប្រែងរបស់យើងភាពអត់ធ្មត់របស់យើងបានប្រហែលគេហើយនៅដែលយើងនិយាយហ្នឹងហើយអ្វីបានជាចាស់ចាស់មួយចំនួនលោកតាលោកយាយមួយចំនួនតែងតែប្រដៅកូនកូនអើយប្រឹងរៀនទៅកូនអើយប្រឹងរៀនធ្វើចរិតឲ្យអត់ធ្មត់រៀនមានសិលធម៌គោរពអ្នកនេះគោរពអ្នកនោះគោរពចាស់ទុំគោរពបងប្អូនគោរពថ្នាក់ដឹកនាំគោរពលោកសង្ឃគោរពអ្នកដែលនៅក្បែរខ្លួនយើងហើយអ្វីបានពួកគាត់បង្រៀនអញ្ចឹងគឺដើម្បីឲ្យកូនខ្លួនអាចនឹងមានអនាគតល្អកាលណាយើងមានសិលធម៌ល្អតណាមណាចេះគោរពសម្ពាតណាមណាគេស្ដីឲ្យល្មមគេបដៅណែនាំយើងចេះតែទទួលយកបានយើងចេះតែគោរពគេយើងចេះតែស្ដាប់គេយើងយកមកអនុវត្តសុខអនាគតពួកគាត់ល្អអត់អនាគតរបស់ពួកគាត់គឺនឹងល្អអញ្ចឹងបានខ្ញុំថាបងប្អូនកុំប្រៀបធៀបកុំប្រៀបធៀបការប្រឹងប្រែងរបស់ខ្លួនឯងទៅជាមួយនឹងការប្រឹងប្រែងរបស់គេចូលមើលចំណុចខ្សោយរបស់ខ្លួនឯងចូលមើលចំណេះជំនាញរបស់ខ្លួនឯងតើខ្លួនឯងមាននៅកម្រិតណាបងប្អូនខ្ញុំនិយាយត្រង់ពេលខ្លះសំបីតែចូលកាមេរ៉ាបែបហ្នឹងចូលកាមេរ៉ាបែបហ្នឹងសួរថាតើមនុស្សប៉ុន្មាននាក់ដែលហ៊ានចូលមនុស្សប៉ុន្មាននាក់ដែលអាចនិយាយបានល្អមនុស្សប៉ុន្មាននាក់ដែលវេកញែកឬក៏ធ្វើវីដេអូធ្វើ content ផ្សេងៗនៅក្នុងបណ្ដាញសង្គមនិយាយដោយមិនទឹះនិយាយដោយមិនខ្នឹះតាអន្តិចហ្នឹងពេលខ្លះណាបងប្អូនសមត្ថភាពយើងយើងប្រឹងដូចគ្នាប៉ុន្តែសួរថាតើយើងប្រឹងចំគោលដៅអត់ហើយយើងមានគោលបំណងឬក៏ក្តីសម័យរបស់យើងចង់បានអីចង់ខ្លាយជាអីមានបងប្អូនច្រើនណាបងប្អូនមិនមែនតិចទេណានៅពេលដែលគិតថាខ្លួនឯងចង់ធ្វើតារាប៉ុន្តែសំបីតាឈោនៅមុខកាមេរ៉ាក៏ញើខ្លួនអស់ដែរអត់ហ៊ានហើយខ្លាចបារម្ភចេះបារម្ភចុះខ្លាចគេជេរចេះខ្លាចគេជួញចុះអត់មានក្តីសុខទេពេលចេញជាវីដេអូចឹងចឹងគេជេរច្រើនគ្មានក្តីសុខទេរស់នៅទាំងអាប់យោះអាប់អីចឹងមានច្រើនណាអញ្ចឹងសួរថាតើអត្តចរិតរបស់យើងហើយនិងអត្តចរិតរបស់គេធ្វើយ៉ាងម៉េចខ្លះជួនកាលយើងប្រឹងប្រែងដូចគ្នាយើងប្រឹងប្រែងក្នុងកម្រិតមួយដែលចង់និយាយថាយើងមិនបានមើលឃើញគោលដៅណាហើយខ្ញុំនិយាយមែនប្រវត្តិរបស់អញ្ញាខេមរៈសិរីមົນបងប៊ុនថៃនឹងគឺមិនមែនធម្មតាទេបងប្អូនគាត់ប្រឹងប្រែងតាំងពីនិយាយទៅជ្រេងនឹងគេអត់មើលឃើញទេគ្រាន់តែទៅចូលស្ដាប់ណាគ្រាន់តែទៅចូលស្ដាប់អត់បានទៅជ្រេងគេអត់បានដែលដាក់ចម្រេងឲ្យជ្រេងផងទៅចូលទៅស្ដាប់ទៅសុំគេក្បែរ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 នឹងរហូតដល់មានឱកាសជ្រេងណាអញ្ចឹងសួរថាបងប្អូនប្រមាណនេះដែលធ្វើបានបងប្អូនខ្លះគាត់អាចធ្វើបានគាត់ចង់មានឱកាសបែបហ្នឹងប៉ុន្តែពេលខ្លះគាត់អត់ហ៊ានទៅសុំគេផងតិចច្រឡំដើរទៅឃើញកន្លែងស្ទូឌីយោគេមួយទៅសុភាសុំគេអៀនដៃអត់ហ៊ានលើកដៃសំពះសុំគេទេអាអត់លួយមករៀលណាក៏អត់ហ៊ានសំពះសុំដែរក្រែងចិត្តគេអញ្ចេះក្រែងចិត្តគេអញ្ចោះ
ដល់ពេលពូគាត់ពេលខ្លះគាត់អត់ចេះក្រែងចិត្តគេទេគាត់ដឹងពីគោលដៅរបស់គាត់ក្តីសម័យរបស់គាត់ក៏សំពះសុំគេគេគាត់អង្វរគេសុំជ្រែងអីចម្ដាមមុនដំបូងដែរគាត់អត់ទាន់ល្បីណាគេបងប្អូនអញ្ចឹងបានន័យថាការសម្រេចក្តីសម័យនេះគឺមិនមែនងាយស្រួលទេបងប្អូនយើងមានក្តីសម័យដូចគ្នាប៉ុន្តែភាពក្លាហានរបស់យើងអត់មានយើងអត់មានចង់និយាយថាយើងអត់មានភាពក្លាហានយើងអត់មានភាពក្លាហានទោះតែសោះដើម្បីទៅសម្រេចក្តីសម័យរបស់យើងហើយខ្ញុំជួបច្រើនបងប្អូនខ្ញុំជួបច្រើនមិត្តភក្តិខ្ញុំពេលដែលធ្វើអីមួយគឺរុញរាអូខ្ញុំចង់ធ្វើអានេះខ្ញុំចង់ធ្វើអានោះហើយពេលខ្លះមួយទៀតបងប្អូនការងារណាខ្លួនឯងដឹងតែខ្លួនឯងចង់ធ្វើឧទាហរណ៍ថាចង់ធ្វើអ្នកគ្រប់គ្រងហាងមួយចឹងប៉ុន្តែនៅពេលដែលដាក់ពាក្យចូលទៅធ្វើការកន្លែងគេភ្លាមណានិយាយទៅធ្វើការមិនទាន់បានប្រមាណផងចិត្តរារាចិត្តអត់ធ្មត់នឹងវាអត់មានហាតាធ្វើភ្លាមគឺចង់ឡើងធំឡើងប្រាក់ខែភ្លាមវាអត់មានភាពអត់ធ្មត់អញ្ចឹងមនុស្សម្នាក់គេមិនមែនប្រឹងមួយថ្ងៃទេអញ្ចឹងខ្ញុំហើយមួយទៀតបងប្អូនមួយទៀតតាកតងទៅនឹងរឿងទៅធ្វើការស្រុកគេបានប្រាក់ខែថ្លៃជាងធ្វើការស្រុកឯងហើយយកស្រុកគេមកប្រៀបធៀបជាមួយស្រុកឯងតែម្ដងហើយដាក់បន្ទុកទៅលើថ្នាក់ដឹកនាំជេរប្រមាថគាត់គ្មានសមត្ថភាពដូចប្រទេសគេបងប្អូនខ្ញុំគ្រាន់តែផ្ដល់ជាគតិអប់រំឬក៏ជាការពិចារណាទេបើបងប្អូនយល់ក៏ល្អបើបងប្អូនមិនយល់ក៏តាមអធិស្ឋានរបស់បងប្អូនចុះប៉ុន្តែខ្ញុំសូមប្រាប់ចេះប្រទេសយើងស្ថានភាពប្រទេសយើងទើបតែងើបពីសង្គ្រាមយើងអភិវឌ្ឍដើរក្រោយគេសមត្ថភាពកូនខ្មែរយើងសមត្ថភាពប្រជានុរាស្ត្រយើងសមត្ថភាពដឹកនាំយើងក៏ស្ថិតនៅមានកម្រិតទាំងអស់បងប្អូនមិនត្រូវបន្ទោសតែថ្នាក់ដឹកនាំមួយទេណាបងប្អូនប្រជារាស្ត្រនៅក្រោមអាវ៉ាតរបស់គិតច្រើនណាស់ប្រជារាស្ត្រទាំងអស់នៅក្រៅនៅក្នុងប្រទេសកម្ពុជានេះអត់ទាន់មានចំណេះខ្ពង់ខ្ពស់ដោយប្រទេសដទៃទេបើយើងប្រៀបធៀបចឹងដែរគឺអត់ដូចទេគឺអត់ដូចគ្នាទេយើងត្រូវទទួលស្គាល់សមត្ថភាពរបស់យើងហើយបងប្អូនត្រូវគិតអញ្ចឹងវិញបងប្អូនកុំយកមកប្រៀបធៀបហើយជេរប្រតិចផ្ដាសាទៅលើថ្នាក់ដឹកនាំខ្លួនឯងឬក៏ម៉ែឪខ្លួនឯងបងប្អូនត្រូវធ្វើអញ្ចឹងវិញបានល្អជាងគឺនៅពេលដែលយើងទៅបានទៅដល់ស្រុកគេដែលមានប្រាក់កម្រៃថ្លៃហើយគឺបងប្អូនត្រូវតាំងចិត្តថាអញត្រូវយកលុយពីស្រុកគេមកអភិវឌ្ឍប្រទេសខ្លួនឯងដើម្បីឲ្យថ្ងៃណាមួយនេះប្រទេសរបស់យើងអាចមានចំណូលស្មើមុខស្មើមាត់ជាមួយនឹងគេអានឹងបានជារឿងដែលយើងត្រូវធ្វើហើយបងប្អូនត្រូវចាំតែចេះនៅក្នុងក្រុមគ្រួសាររបស់យើងនេះក្រទេប៉ុន្តែបើសិនជាថ្ងៃណាមួយបងប្អូនបានទៅចូលឬក៏បានទៅមើលក្រុមគ្រួសាររបស់គេក្រុមគ្រួសាររបស់គេផ្សេងណាដែលមានជីវភាពល្អប្រាក់ចំណូលគេច្រើនហើយបងប្អូនចាប់ផ្ដើមយកមកប្រៀបធៀបគ្រួសារខ្លួនឯងភ្លាមបន្ទាប់ពីបងប្អូនប្រៀបធៀបហើយបងប្អូនមកពីផ្ទះគេបងប្អូនមកដល់ JL ខ្លួនឯងខ្វល់ហើយអញបាក់ភ្នែកមើលគេទេនោះ
ផ្ទះគេគេរកចំណូលបាន10,000 20,000 30,000ដុល្លារក្នុងមួយឆ្នាំហេតុអីបានពុកឯងរកមិនបានហេតុអីបានពុកឯងនៅតែភ្លើពុកឯងនៅតែមិនអាចធ្វើបានដូចគេហេតើបងប្អូនធ្វើអញ្ចឹងសមអត់បងប្អូនត្រូវមើលចំណេះឬក៏នេះនៅក្នុងក្រុមគ្រួសារនេះនៅក្នុងផ្ទះរបស់យើងតើនរណាម្នាក់ដែលមានចំណេះស្មើគេហើយគេអាចធ្វើធុរកិច្ចធំធំបានហើយចុះនៅក្នុងផ្ទះយើងមាននរណាដែលហ៊ានដែលក្លាហានធ្វើធុរកិច្ចឬក៏ business ធំធំបានអត់មានសេចក្តីក្លាហានកាន់លុយរាប់លានដុល្លារដូចគេអត់មានសេចក្តីក្លាហានក្នុងការគ្រប់គ្រងបុគ្គលិករាប់ម៉ឺននៅក្រោមបង្គាប់ឬក៏អត់មនុស្សយើងកុំប្រៀបធៀបអញ្ចឹងកាលណាយើងប្រៀបធៀបអញ្ចឹងទាំងក្រុមគ្រូសាយើងជំជាតិគឺវិនិច្ឆ័យឲ្យបងប្អូនអត់រីកចម្រើនទៅមុខទេយើងទៅមើលឃើញគេរីកចម្រើនគេមានប្រាក់ចំណូលច្រើនគឺយើងត្រូវរៀនចំណេះជំនាញពីគេរៀនអំពីបទពិសោធន៍ជីវិតរបស់គេរៀនអំពីរបៀបធ្វើ business របស់គេរៀនអំពីរបៀបគ្រប់គ្រងគ្រូសារបស់គេជំនួយរបស់គេការងាររបស់គេសិលធម៌ក្នុងការរស់នៅរបស់គេរៀនរួចហើយយើងយកមកបង្រៀនកូនចៅចំនួនក្រោយនៅក្នុងផ្ទះនៅក្នុងស្រុកយើងនៅក្នុងប្រទេសយើងធ្វើម៉េចឲ្យបានធ្វើដូចធ្វើឲ្យបានដូចគេបង្រៀនណាបងប្អូនមិនមែនជេរទេវាខុសពីជេរជេរគឺនៅពេលដែលបងប្អូនទៅដល់ហើយប្រទេសអផ្ទះគេដល់ប្រទេសគេហើយយើងជេរមកដល់គឺដាក់ប្រាប់ស្ដីឲ្យកូនខ្លួនឯងស្ដីឲ្យឪពុកម្ដាយខ្លួនឯងស្ដីឲ្យមីងមាបងប្អូនខ្លួនឯងស្ដីប្រាអាហ្នឹងគឺមិនមែនជាការបង្រៀនទេអាហ្នឹងគេហៅថាការមើលងាយមើលថោកអូខេអញ្ចឹងខ្ញុំក៏សូមតបទៅខាងបងប្រុសដែលគាត់ខមមិនជាមួយនឹងខ្ញុំបងប្អូនខ្ញុំអធិស្ឋានពីគាត់ហើយការវេញញេចរបស់ខ្ញុំឬក៏ការលើកឡើងរបស់ខ្ញុំគឺគ្រាន់តែចង់ឲ្យបងប្អូនខ្មែរចំនួនក្រោយព្យាយាមគិតឡើងវិញកុំចំណែនគេនិមានលៀបពើស្អប់គេរៀនមើលខ្លួនឯងឲ្យបានច្រើនហើយជាពិសេសបងប្អូនកូនក្មួយទាំងអស់ដែលជាចំនួនក្រោយជាទំពាំងស្នងរស្មីប្រឹងរៀនហើយបង្ហាត់ខ្លួនឯងណាបង្វឹកខ្លួនឯងឲ្យមានសិលធម៌ក្នុងការរស់នៅអញ្ចឹងមិនមែនគ្រប់គ្នាសុទ្ធតែអាចមានឱកាសទេប៉ុន្តែខ្ញុំនិយាយរឿងថាឱកាសមាននៅពេលណាគេឲ្យឱកាសយើងនៅពេលណាភាកច្រើនបំផុតគឺគេឲ្យឱកាសយើងគឺដោយសារតែគេមើលឃើញសិលធម៌របស់យើងពេលខ្លះបងប្អូនណាមិនមែនយើងទៅប្រឹងត្រកហើយមិនមែនយើងរៀនចប់ដល់ថ្នាក់អនុបណ្ឌិតហើយណាគេឲ្យឱកាសយើងធ្វើការជាមួយគេណាបងប្អូនពេលខ្លះសិលធម៌យើងអត់បានចេះគោរពអ្នកណាយើងអួពនួយើងកងកាចយើងក្អៀងក្អាងអញ្ចឹងគេក៏អត់ផ្ដល់ឱកាសឲ្យយើងដែរទោះជាយើងរៀនចប់ដល់ថ្នាក់ណាក៏ដោយដែរអញ្ចឹងនេះជាអ្វីដែលយើងមើលឃើញនៅក្នុងសង្គមជាក់ស្ដែងគ្រប់គ្នាឬក៏អ្នកមានគេស្រឡាញ់ការប្រឹងប្រែងគេស្រឡាញ់មនុស្សដែលចេះប្រឹងប្រែងណាប៉ុន្តែសិលធម៌ក៏ជារឿងមួយដែលបងប្អូនត្រូវយល់ដែរបងប្អូនត្រូវរៀនដែរពេលខ្លះខ្ញុំនៅតែអត់យល់បងប្អូនមួយចំនួន
គាត់ច្នៃនឹងគេទាំងដែលខ្លួនឯងហ្នឹងអត់ដែលបានរៀនសូត្រហើយសិលធម៌ក៏គ្មានយើងចេះតែប្រឹងប្រែងមួយមុខប៉ុន្តែការប្រឹងប្រែងមួយមុខដោយមិនគប់សំជាមួយនឹងចំណេះជំនាញការខិតខំប្រឹងប្រែងអត់ធ្មត់ក៏គ្មានឯណាគេមកប្រម៉ូទយើងឡើងដែរទេបងប្អូនអញ្ចឹងគឺគ្រប់យ៉ាងមិនមែនអាស្រ័យទៅលើអ្នកដតីទេគឺអាស្រ័យលើខ្លួនឯងអានេះខ្ញុំជឿជាក់ហ្មងខ្ញុំជឿជាក់យ៉ាងមឹងម៉ាត់អញ្ចឹងហ្មងគឺអាស្រ័យទៅលើខ្លួនឯងមិនមែនអាស្រ័យទៅលើអ្នកដតីទេការមានបានក៏មិនមែនការដែលយើងពឹងតែលើកត្តាប្រឹងប្រែងតែមួយមុខដែរគឺមានកត្តារួមផ្សំច្រើនដែលអាចជំរុញឬក៏អាចឲ្យយើងមានឱកាសមានបានហើយបងប្អូនទាំងអស់គ្នាត្រូវចាំណាប្រឹងប្រែងរៀនទៅរក្សាសិលធម៌គុណធម៌របស់ខ្លួនឯងទៅវាជាចំណុចស្នូលមួយក្នុងការរស់នៅក្នុងសង្គមដែលអាចទាក់ទាញចិត្តមនុស្សជាច្រើនឲ្យគោរពស្រឡាញ់យើងនិងផ្ដល់ឱកាសឲ្យយើងហើយឱកាសទៀតសោណាបើសិនជាបងប្អូនរៀនចេះដឹងច្រើនណាបងប្អូនមានសិលធម៌ណារងចាំតែឱកាសមកដល់គឺយើងចាប់បានហ្មងយើងចាប់បានហ្មងបងប្អូនយើងចាប់បានហ្មងតែបើសិនជាយើងគ្មានសិលធម៌ទេគ្មានចំណេះជំនាញទេទោះជាឱកាសនៅនឹងមុខក៏យើងមិនអាចចាប់បានដែរបងប្អូនមានមនុស្សច្រើនណាស់ដែលនៅក្បែរពួកគេតែហេតុអីបានមិនជោគជ័យដោយសារអីដោយសារទេពកោសល្យរបស់មនុស្សយើងខុសខុសគ្នាការប្រឹងប្រែងដូចគ្នាទេពកោសល្យខុសគ្នាក៏មិនអាចទៅរួចដែរជាក់ស្ដែងយើងនិយាយឲ្យចប់ថាអ្នកដែលចេះគូគំនូរគេមានទេពកោសល្យក្នុងការគូគំនូរណាមិនបាច់ទៅដល់ចម្រៀងទេតែដល់គំនូរនេះខ្លះគូគំនូរដូចគ្នាដែរហេតុអីមិនមានអ្នកចូលចិត្តគឺដោយសារតែទឹកដៃកាលណាយើងទឹកដៃយើងល្អគេគូមួយគេលក់បានមួយគេគូពីរគេលក់បានពីរប៉ុន្តែយើងទឹកដៃអត់ល្អគូមួយលក់បាន5ឆ្នាំ6ឆ្នាំមិនលក់បានអញ្ចឹងហើយចេះគូទៀតសោះទឹកដៃល្អប៉ុន្តែយើងក៏អឺតកតោមគេមកទិញយើងធ្វើករិះករុះយើងអឺយើងកង់កាចក៏មិនសូវមានអ្នកណាមកទិញដែរនេះយើងលើកបញ្ហាជាក់ស្ដែងកុំឲ្យថាខ្ញុំវេកញែកនឹងខ្ញុំដើរតែផ្លូវមកខាងអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំវេកញែកបែបនេះបងប្អូនអាចចូលជាគតិពិចារណាទាំងអស់គ្នាហើយយើងប្រឹងប្រែងទាំងអស់គ្នាកុំច្នៃនឹងគេយើងសមត្ថភាពយើងប៉ុណ្ណាអូខេយើងទទួលយកប៉ុណ្ណឹងយើងចង់បានឲ្យដូចគេយើងត្រូវប្រឹងប្រែងឬក៏បង្វឹកខ្លួនឯងរៀនបង្ហាត់ខ្លួនឯងធ្វើចិត្តឲ្យបានឬក៏ប្រឹងប្រែងរៀនចំណេះជំនាញឲ្យបានប្រហាក់ប្រហែលដូចគេទៅបើសិនជាយើងចង់បានដូចគេអញ្ចឹងណាបងប្អូនអូខេបងប្អូនវីដេអូមួយនេះគឺសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយបាយបាយ